ព្រោះថាបព្វព្រះអង្គបានចម្រើនហេតុដូចម្ដេចបច្ច័យដូចម្ដេចបានព្រះអង្គទ្រង់ញញឹមព្រះអង្គបានព្រះអង្គថាមនាលនន7ថ្ងៃទៀតពធនីស្រោបៃតាក្មេតថាគាត់ហើយដោយសារតែបិទផ្លូវតថាគាត់នឹងឯងអញ្ចឹងណាឮអញ្ចឹងអាមាត្យរត់ទៅទូលវរាជាថាបព្វព្រះសម្មតិទេពកូនប្រសាររបស់ព្រះអង្គទៅព្រះអង្គមិនត្រូវកូនប្រសារគាត់ណាព្រះរាជសន្និសីទរបស់ព្រះអង្គនឹងថា7ថ្ងៃទៀតពធនីស្រោបព្រះអង្គហើយព្រោះតែគុំទៅជឿរៀបចំប្រាសាទ7ជាន់នឹងថ្ងៃនឹងលើកអញទៅដាក់ប្រាសាទទី7អាចុងលើហើយដោះចដៅដោះអីចេញអស់រៀបចំយកអ្នកចម្បាប់2មកជិតដាក់ចំចំមកទ្វារនឹងត្រៀមឲ្យស្រេចឲ្យកាន់ដាវមួយមួយម្នាក់បើឃើញពធនីលោកដៃទៅឲ្យកាប់ឲ្យណានៃកុំឲ្យទៅចាប់អញមកណាហើយបើឃើញអញធ្លាក់មកអីឲ្យចាប់អញបោះទៅលើវិញកុំឲ្យបោះមកក្រោមណាដល់តែថ្ងៃទី7ហ្នឹងមកដល់មានតែអាសេះឈ្មោលហ្នឹងវាគេជ្រាវសេះឈ្មោលហ្នឹងដល់គេជ្រាវខ្លាំងទៅអាចិតហ្នឹងវាភ្លេចអាខ្លួនឯងថ្ងៃហ្នឹងមករត់ពីពធនីស្រោបហ្នឹងចង់ចោះទៅមើលសេះហ្នឹងអាទ្វារដែលខ្ទាស់ក៏លើកចាក់សោហ្នឹងលបើកឯងទៅដើរចុះមកវឹងអត់ដឹងខ្លួនមកដល់អ្នកចម្បាប់ឃើញចុះមកពីលើចាប់ថាបោះទៅលើបោះទៅលើបោះមកក្រោមបោះបន្តគ្នាមកដល់ផែនដីលិចចុះក្នុងផែនដីបាត់ទៅហើយតាមទោះហ្នឹងថ្នាក់ហ្នឹងគឺនៅនរៈដល់រាល់ថ្ងៃហ្នឹងណាព្រះអង្គមានរិទ្ធអភិញ្ញាព្រះអង្គទៅឋានតាវតឹងទៅឋានព្រំឈានទៅមួយជំហានណាព្រះសម្មាសម្ពុទ្ធហ្នឹងកាលដែលព្រះអង្គសម្ដែងយមកបារិហាណាជើងមួយនៅឋានមនុស្សជើងមួយទៀតនៅលើភ្នំសត្តបរពតណាហើយព្រះអង្គអាចប្រើរិទ្ធធំតូចអីយ៉ាងណាឬព្រះអង្គទៅគង់សម្ដែងធម៌3ខែនៅឋានទេវតានឹងថ្មកម្ពលៈរបស់សកទេវរាជនឹងបដោយ60យោជន៍ទៅតឹង50យោជន៍ក្នុងមួយយោជន៍16គីឡូណាតើចម្ងាយប្រហែលចង់ធំជាងមែលប៊ននេះហងណាគ្រាន់តែថ្មរបស់សកទេវរាជអង្គុយណាណាហើយស្រាប់តែបើអិនមានការត្រេះរិះថាអីចុះព្រះអង្គទូចអញ្ចឹងអង្គុយតដែរនៅថ្មប្រប៉ុណ្ណានៃដូចប្រប៉ុណ្ណក្រុងអញ្ចឹងណាក៏គិតថាតើព្រះអង្គគង់តណាបើព្រះអង្គទូចមួយអញ្ចឹងនោះព្រះអង្គគ្រាន់តែបោះសង្កដីទៅសង្កដីរបស់ព្រះអង្គធម្មតាហ្នឹងគ្របចិត្តថ្មហ្នឹងណាហើយព្រះអង្គគង់ទៅតែមួយភ្នែកព្រះអង្គហ្នឹងឯងធំជាងទេវតាទាំងអស់ហ្នឹងទៅទៀតហ្នឹងដោយព្រះអង្គប្រារព្ធណាហ្នឹងហើយរតតាដែលហាផ្សេងផ្សេងហ្នឹងមិនខ្វះទេសាវៈដតីសំបីព្រះមហាមោគលានដែលអស្ចារ្យយ៉ាងណាហ្នឹងគឺមិនអាចដូចព្រះអង្គបានទេដូចជាសំដែងយមកាបារិហាឲ្យចិញ្ចមកខាងចិញ្ចទឹកមកខាងចិញ្ចភ្លើងចិញ្ចតំណាល់គ្នាណាពីបកាពីបកាមកខាងពីតិចទៅហ្នឹងទៅដល់កណ្ដាប់ចក្រវាលហើយវាមិនមែនចេញដំណាលគ្នាទេគណៈចិត្តដែលផ្សាយរិទ្ធទៅហ្នឹងគឺដោយការចូលឈានឆ្លាស់កដោគ្នាបដោគ្នាវិធ័យចិត្តធម្មតារបស់មនុស្សយើងគឺ7គណៈបដោម្ដងដែលជាជីវ័នអីចឹងទៅណាហើយសាវៈដែលអស្ចារ្យដោយព្រះមហាមុគលិនយ៉ាងខ្លាំង5គណៈបានអាចដោបានតែព្រះសម្មាសម្ពុទ្ធតែ4គណៈទេ
ជាវណ្ណៈក្នុងការប្រើរិទ្ធនឹងគឺ4ខណៈមានទឹកជាអារម្មណ៍4ខណៈទៀតមានភ្លើងជាអារម្មណ៍ផ្លាស់ប្ដូរគ្នាទៅវិញទៅមកទៅវិញទៅមកយ៉ាងហើយបាត់ឃើញភ្លើងផងទឹកផងចេញដំណើរគ្នាតាមពិតបាត់មានចេញដំណើរគ្នាទេប៉ុន្តែដោយការលឿនរហ័សអាចអាចនរណាធ្វើបានដោយព្រះសម្មាសម្ពុទ្ធសូម្បីទេវតាមេព្រមអត់អាចធ្វើបានទេហ្នឹងហើយទីបំផុតទៅព្រះអង្គមានយោរិទ្ធនឹងមកប្រោសយើងបាននេះណាព្រោះមូលហេតុនៃសេចក្តីទុក្ខឬសោកនឹងវាអត់មាននរណាឲ្យគឺវានៅលើហេតុណាហេតុនៃធម៌នោះនោះសេចក្តីល្អណាបុណ្យកុសលនាំឲ្យបានសោកណានឹងយើងស្ដាប់ពធូព្រះអង្គសំដែងសុខោបញ្ញាសឧជាយោការសន្សំបុណ្យនាំមកនៅសេចក្តីសុខហើយបុណ្យហ្នឹងស្អីគឺសេចក្តីល្អតាមផ្លូវកាយផ្លូវវាចាផ្លូវចិត្តយើងហ្នឹងហើយប្រព្រឹត្តទៅដើម្បីធ្វើទានសាសិលមានមេត្តាអនុគ្រោះអញ្ចឹងទៅណាហើយសេចក្តីទុក្ខក៏វាកើតមកអំពីអំពើអាក្រក់ដែលយើងធ្វើហ្នឹងឯងណាយល់តែពាក្យប៉ុណ្ណឹងទៅយើងបែរមករស់សិក្សាស្ដាប់ព្រះធម៌របស់ព្រះអង្គវាអត់ខាតពេលពេលវេលានៃជីវិតយើងនឹងមានវែងណា10ឆ្នាំ5ដងមុខជ្រួញបាត់ហើយណាមែនទេ10ឆ្នាំនិយាយថា10ឆ្នាំក្មេងណាប៉ុន្តែ10ឆ្នាំ5ដងម៉េចមិនមិនគេហៅតាយាយមែនទេណាមុនដំបូងគេហៅកុមារាកុមារីទៅយុវជនយុវៈតែកំឡោះក្រមុំប្តីគេប្រពន្ធគេម៉ែគេឪគេយាយគេតាគេជួយកែអាចទៅតាទួតយាយទួតអីចឹងដែរបន្ទាប់មកខ្មោចយាយខ្មោចតាណាវាអញ្ចឹងឯងវាទៅមហែមហែអញ្ចឹងទៅហើយអត់យូរទេណាណាអត់យូរទេតែវាបានដល់ចាស់ក្រន់លោកដល់ចាស់ទៅមិនទាន់មានស្អីផងអញ្ចឹងឯងបានឲ្យរៀនសិក្សាស្ដាប់មានសិលមានអីទៅនឹងចេះតែគិតថាមានសិលមិនតាន់បានណាហាក់បីដូចជាមានសិលហើយយកសិលនឹងផលកម្រៃសិលណាអ្នកយល់អញ្ចឹងតាមពិតបើកាលណាយើងយល់គុណតម្លៃនៃបុណ្យកុសលនៃការសន្សំនឹងថាវាអត់មានណាទទួលក្រៅពីខ្លួនយើងអានឹងយើងវាច្បាស់លាស់ហើយតែត្រូវតែបំពេញត្រូវតែសមាទានត្រូវតែមាននោះដូចជាយើងទៅលក់នំប៉័ងអញ្ចឹងតែយើងដឹងហើយថាចំណេញគឺយើងនឹងឯងបានយកខំនឹងមិនចឹងមែនណែមែនខ្ញុំអ្នកលក់ស្រាប់តែលោមថែលនោះនោះអ្នកចំណេញនេះណាមិនចឹងណែណែហ្នឹងណែមកអំពីដឹងថាអ្វីដែលធ្វើទៅផលកម្រៃគឺយើងអ្នកទទួលនោះហើយណែយ៉ាងណាមិញអ្នកដែលយល់គុណបុណ្យគុណកុសលនឹងគឺមិនបាច់ណាបង្ខំណាជាពិសេសអ្នកដែលបានយល់ធម៌អារបស់ព្រះអង្គពិតប្រាកដណាមិននិយាយត្រឹមផ្លอมត្រឹមអីទេណាហើយរឿងដែលជឿងាយហ្នឹងវាអាចបាបច្រើនទៅទៀតសម្រាប់មនុស្សយើងដូចសម័យព្រះអង្គក៏អញ្ចឹងបើញាតិញោមសម័យមួយលៀបសក្ការៈហ្នឹងវាកើតឡើងចំពោះព្រះសម្មាសម្ពុទ្ធចំពោះភិក្ខុសង្ឃពេលព្រះអង្គត្រាស់ដឹងឡើងទៅពួកសាសនាដតីពួកប្រពៃជួពួកព្រហ្មញ្ញពួកអីអីហ្នឹងវាសាបសូន្យទៅសាបសូន្យទៅក៏វាចេះតែក្តៅក្រហាយក្នុងចិត្តចង់ធ្វើយ៉ាងណាឲ្យពុទ្ធសាសនាហ្នឹងវិនាសគឺតាំងពីពុទ្ធត្រាស់មកហ្នឹងពួកគេហ្នឹងវាសាបសូន្យលៀបទៅវាមិនទៅរាប់អានគេទៅស្ដាប់ធម៌ពុទ្ធហ្នឹងច្រើនចឹងទៅក៏ចង់មូលបង្កាច់កិត្តិយសព្រះអង្គទៅពឹងនាងសុន្ទរី
ជ្រាបណានាងសន្តរីនឹងនាងសន្តរីនឹងស្អាតណាទូប្រាពាជក់ទៅពឹងនាងសន្តរីនឹងឲ្យចូលទៅវត្តទេតពុននឹងរឿយរឿយទីផុតសម្លាប់នាងនឹងកប់នៅស្នាមភ្លោះក្បែរវត្តទេតពុននឹងហើយពួកនាងសន្តរីនឹងគឺខាងពួកប្រាពាជក់នឹងពេលសម្លាប់ហើយគេទៅប្រដំបរិជាបសេនតិកោសលរាជាសួរថាអ្នកឯងមានសង្ស័យលើនរណាទេហើយបានគេថាសង្ស័យក្នុងវត្តទេតពុនសម្លាប់ហើយចោតដាក់នៅក្នុងនឹងឯងនៅទៅឆែកឆេរចលាំងចលាំងក៏កោះមកដាក់លើក្រេតូចតែពួកសមណសក្យបុត្រនឹងអួតថាឯងប្រព្រឹត្តធូរល្អពលលិពៈពិតប្រព្រឹត្តសុចរិតដឹងអីក្រោយខ្នងគេប្រព្រឹត្តមេធនជាមួយស្ត្រីសម្លាប់បំបត្តិមកទៅទៀតចោតចឹងដើរផ្សាយពេញមកក្រុងសាវត្ថីដើរផ្សាយចឹងសមណសក្យបុត្រនឹងអីហេតុជាជននេះនោះមិនដឹងឃើញខ្លួនឯងផងលើគេថាចឹងស្រាប់ទៅផ្ទះទ្រូងងប់ឯងស្មានតែលោកល្អអញ្ចឹងទេអីនាំគ្នាជេរព្រះសម្មាសម្ពុទ្ធជេរវិខសង្ឃដែរទៅឃើញទេអានឹងរឿងជឿងាយឯងរឿងជឿឆាប់ឆាប់ឲ្យងាយដូចគ្នាដែរហ្នឹងហើយណាអានឹងវាជឿងាយពេកមិនទាំងឃើញខ្លួនឯងផងឮតែគេថាមកហើយធ្លាប់តែពុទ្ធទាំងសារណាំងគេឆាមិដល់គេថាពុទ្ធអញ្ចឹងគេដែរទៅប៉ុន្តែអរិយបុគ្គល5កោតទៀតក្នុងសាវត្ថីហ្នឹងកុំណណាទៅចាក់ចុចគឺអត់មានទៅជឿអីជាដាច់ខាតតែសូម្បីគុណធម៌លោកត្រឹមសោតាហ្នឹងវាមិនទៅប្រព្រឹត្តអីអញ្ចឹងផងឲ្យចូលតម្រង់ព្រះសម្មាសម្ពុទ្ធបានតែបុគ្គលយើងហ្នឹងអញ្ចឹងបើបុគ្គលហ្នឹងគេទៅអប់រំបុគ្គលយើងហ្នឹងកុំណាំនេះយើងធួរហ្នឹងសម្រាប់ព្រះអរហន្តសម្រាប់ឯណាឯណីកុំណាំនេះនិយាយអញ្ចឹងយើងណាំនេះនិយាយអញ្ចឹងដូចយើងបដិសេធថាគេពេលយើងឈឺហ្នឹងគេយកថ្នាំទៅឲ្យយើងទេខ្ញុំឈឺអញ្ចឹងមិនត្រូវការថ្នាំទេអ្នកត្រូវការលេបថ្នាំដល់អ្នកជាហើយណោណាទៅព្យាបាលអ្នកជាហើយទៅខ្ញុំឈឺអញ្ចឹងមិនបាច់មកព្យាបាលខ្ញុំទេនិយាយត្រង់ត្រូវដែរនិយាយចឹងត្រូវដែរណាតើបុគ្គលអ្នកឈឺអ្នកជាឈឺដោយអីឈឺដោយកិលេសឈឺដោយតោសៈមោហៈលោភៈនឹងគឺតានតឹងផ្លូវចិត្តនឹងឯងហើយព្រះអរិយបុគ្គលពោះពោះទៅលោកមានឈឺអីទៀតណានិយាយតែនិយាយខុសយ៉ាងណាណានិយាយខុសឲ្យថ្នាំឬទៅឲ្យអ្នកជាណាអ្នកជាគេមិនបាច់លេបព្រោះវាមិនអីដែរណាហើយវិខចូលទៅបិណ្ឌបាតវានៅតែបានអញ្ចឹងព្រោះព្រះអរិយបុគ្គលច្រើនណានៅក្នុងក្រុងសាវត្ថីនឹងជេរទៅបុគ្គលនេះណាដែលធ្លាប់ពុទ្ធធាងសរណាំងកិឆាមិនឹងហើយនឹងណាដល់លើគេជេរពុទ្ធជេរពធអបជេរប្រសងជេរគេដែរទៅលោកចូលទៅបិណ្ឌបាតមិនដាក់ហើយជេរទៀតណាមិនដាក់ហើយជេរទៀតណាដូចថ្មនិយាយតែថ្មខ្លួនឯងធ្លាប់ដើរបិណ្ឌបាតនៅស្រុកខ្មែរទៅឈរទៅស្រាប់តែគេមិនដាក់ហើយគេខ្ជិលមាត់កណ្កាយវិការគេនឹងពិបាកប្រាប់ញាតិញោមទេណាគេធ្វើដាក់អាត្មាហ្នឹងគឺអង្គុយជាមួយគ្នាគេ2 3នាក់ហ្នឹងដល់ដល់តែមិនដាក់ហើយគេដោះអាវបរិហាញអាត្មាទៀតស្រីស្រីហ្នឹងណាគេសំយេះអាវចេះមកអាត្មាមិនរត់ណាហ្នឹងគេអត់ថាមិនតន់ទេអីទេគឺដោះអាវកលិចអញ្ចឹងមករត់ទៅគេមិនបានថាមិនតន់ទេគុណចាស់មុនទៅទៀតអីអញ្ចឹងអត់ទេអាហ្នឹងរឿងហ្នឹងឯងវាធុញមើលបកកែមកអញដោះអាវដាក់អាហ្នឹងស្មាជក់ខ្លួនឯងអីអញ្ចឹង
ណាហើយជាអញ្ចឹងទៅភិក្ខុមកទូលព្រះអង្គណាទូលព្រះអង្គទៅបានព្រះអង្គថាពេលដល់ហ្នឹងមិនយូរប្រមាណទេ7ថ្ងៃវានឹងសាបសូន្យហើយឲ្យភិក្ខុទាំងឡាយនឹងមានសេចក្តីអត់ធន់ណាអត់ធ្មត់ចំពោះពាក្យសម្ដីទាំងអស់ហ្នឹងតែអ្នកទាំងឡាយក៏បីរំលឹកដាស់តឿនចំពោះបរិស័ទតែបានជេរបតិភិក្ខុសង្ឃហ្នឹងព្រោះថាការដែលជេរភិក្ខុសង្ឃយ៉ាងហ្នឹងបាបធ្ងន់បាបខ្លាំងអ្នកទាំងឡាយចូលប្រាប់ដោយសេចក្តីអនុគ្រោះមិនទៅតវ៉ាទេណាគឺអនុគ្រោះកុំឲ្យជេរតទៅទៀតជេរទៅបាបឬបន់ហ្នឹងហើយដោយសារជេរលើកហ្នឹងគឺធ្លាក់នរកអស់ច្រើនណាស់មនុស្សក្រុងសាវត្ថីដែលជាបឋិជនណាណាហើយដល់តែជឿអត់មានហេតុផលអីគេតែជឿជឿទៅអារឿងជឿជំនឿស្អីនោះវាជឿហើយណាអាជឿរឿងអញ្ចឹងក៏ជឿអញ្ចឹងដែរព្រះអង្គឲ្យដាស់តឿនថាអភូតវាទីនិរិយងឧបេតេបុគ្គលអ្នកនិយាយមិនពិតគឺរំលែងទៅកាន់នរកណាម្យ៉ាងទៀតបុគ្គលណាធ្វើហើយណាហើយក៏បដិសេធថាមិនធ្វើណាឲ្យទោសអ្នកដតីអាហ្នឹងស្មើគ្នាជាមួយអ្នកនិយាយកុហកហ្នឹងដែរគឺទៅកាន់រក់ដូចគ្នាឲ្យនិយាយតែពាក្យប៉ុណ្្នឹងឯងណាឲ្យគិតណាមិនមែនទៅនេះអាត្មាអត់បានធ្វើអត់បានឲ្យនិយាយពាក្យហ្នឹងឯងណាហ្នឹងគឺជាលក្ខណៈដោះស្រាយនៃអ្នកមានបញ្ញាហ្នឹងអត់មានទៅប្រកែកថាទេកុំជេរអាត្មាអាត្មាអត់បានធ្វើអត់ថាអញ្ចឹងឯងព្រោះមនុស្សយើងធ្វើអាក្រក់ហើយក៏ដោយតែមានកិលេសក៏តែងតែនិយាយពាក្យហ្នឹងឯងណាដូច្នេះលើកពាក្យឲ្យពិចារណាវិញថាមនុស្សដែលនិយាយពាក្យមិនពិតហើយដែលខ្លួនឯងធ្វើអាក្រក់ហើយបង្កាច់ទៅដាក់អ្នកដទៃអាហ្នឹងក៏តែងតែទៅកាន់រក់ដូចគ្នាបុគ្គលពីរប្រភេទហ្នឹងដល់និយាយចឹងជេរមកលោកញឹមដាក់ប្រាប់ចឹងសូត្រគាថានឹងប្រាប់ចឹងទៅលោកមុនទៅទៀតទៅដោយអត់មានសេចក្តីខឹងក្រោតតបតអីទេប្រាប់ប៉ុណ្្នឹងញាតិញោមឈប់ជេរដែរមនុស្សក្នុងក្រុងសាវត្ថីគិតគ្នាថាទេសមណៈសក្យបុត្រមិនសមណាជាអ្នកប្រព្រឹត្តចឹងឲ្យពាក្យលោកចឹងប្រកាសជាមានមូលហេតុណាឈប់ជេរឈប់ហ៊ានជេរគ្រប់7ថ្ងៃឈប់ជេរមែនតើណាឈប់ជេរបានពិខមកប្រាប់ព្រះអង្គរឿងហ្នឹងថាគេឈប់ជេរហើយបានព្រះអង្គឧទានវាចាគេគិតថាមួយទៀតថាបុគ្គលអាក្រក់មិនមានការពិចារណាតែងតែចាក់ដោតដោយលំពេងគឺមាត់ណាដូចជាគេចាក់តម្រៃដោយកវេណាកវេចាក់តម្រៃក្នុងការច្បាំងក្នុងសង្គ្រាមហើយបុគ្គលអ្នកជឿងាយហ្នឹងក៏អាក្រក់ដែរព្រះអង្គសំដែងមួយយ៉ាងទៀតព្រះអង្គតែអស្ចារ្យមួយយ៉ាងត្រង់ថាភិក្ខុមានសេចក្តីអត់ធន់មិនក្រោតចំពោះពាក្យជេរនោះព្រះអង្គសរសើរចំពោះភិក្ខុដែលបានមានសេចក្តីអត់ធន់ចំពោះពាក្យជេរហ្នឹងណាដូច្នេះរឿងជេរហ្នឹងវាកើតមកពីអកុសលចិត្តរបស់អ្នកដទៃភិក្ខុទាំងឡាយដែលលោកយកពាក្យរបស់ព្រះសម្មាសម្ពុទ្ធទៅផ្សព្វផ្សាយយ៉ាងហ្នឹងមិនទៅតទល់មិនទៅដោយអកុសលចិត្តយ៉ាងណាទៅគឺទៅអនុគ្រោះណាពីអនុគ្រោះវាផ្សេងណាប៉ណ្ដឹងឡើងតឡាការចង់ឈ្នះនោះវាផ្សឹងតែដើម្បីឲ្យខ្លួនឯងនៅក្រន់បើណាប៉ណ្ដឹងឯងម្ដងបរិហាគេអញអីចឹងទៅណាណាប៉ុន្តែរឿងវិខសងហ្នឹងអត់មានត្រូវការអញ្ចឹងទេណា
កុំដោយសាររឿងអីតាកទួងវត្តអារាមនឹងចង់ឈ្នះគេយកលុយវត្តទៅឡើងតលាការក្តីគ្នាអាហ្នឹងវល់លុយគេតែមានលុយយើងណាយើងចង់បានកិត្តិយសម្នាក់ឯងឡើងតលាការអត់ល្អទេបើថាឡើងយកលុយខ្លួនឯងទៅណាហ្នឹងអាត្មានឹងចេះតែមានការនឹកឃើញចំពោះពធនឹងចង់ឲ្យពុទ្ធបរិស័ទនឹងដើរត្រង់ផ្លូវរបស់ព្រះសម្មាសម្ពុទ្ធចឹងទៅតែជាការធម្មតាហើយដែលថាមានសេចក្តីយល់ខុសយ៉ាងណាសម្រាប់ពធជួនយើងវាមានជាធម្មតាមិនឲ្យការយល់ខុសទៅនៅជាមួយអរិយបុគ្គលទេណាអានឹងយើងត្រូវយល់ចំណុចនឹងមួយទៀតយើងស្ដាប់ធម៌ឃើញតែល្អហើយគឺយើងមិនបន្ទោសអ្នកណាទេបន្ទោសថាមិនក៏ជឿអីអញ្ចឹងជឿហ្នឹងមិនមែនគាត់ចង់ទេយើងយល់ដល់ហេតុណាដល់ហេតុណាហុតនិស័យសន្តំមកប៉ុណ្ណាវាបណ្ដឹងយើងដឹកនាំបានក៏ដឹកនាំបានដោយមេត្តាទៅចូលក្នុងការហួងហែងយើងវាការទុកណាការទុកដោយសំដែងធัวអញ្ចឹងគោគំនិតចង់ឲ្យញាតិញោមហ្នឹងមានការយល់ត្រូវណាយល់ត្រូវឲ្យប្រព្រឹត្តល្អទៅកាន់សិលមានចិត្តមេត្តាល្អស្វែងរកសេចក្តីសុខខ្លួនឯងហើយបើញាតិញោមមិនទ្រាំសុខអាហ្នឹងក៏មិនដឹងទៅធ្វើយ៉ាងម៉េចណាយើងរៀងខ្លួនណារៀងខ្លួនមិនណណាជួយណណាបានទេព្រោះរាល់ថ្ងៃហ្នឹងទាំងអាត្មាក្តីទាំងញាតិញោមក្តីដូចអ្នកនៅក្នុងកលេទាំងអស់គ្នាអញ្ចឹងញាតិញោមស្រ័យទៅទេខ្ញុំកណែអត់ចេះហែលបោះដៃណាមុនអាត្មាកំពុងហែលដែរថាបោះដៃនេះទៅបោះដៃនោះធាក់ចេះទៅប៉ុន្តែអាត្មាក៏ត្រូវតែធាក់ដូចគ្នាអញ្ចឹងដែរមិនឈប់ហែលខ្លួនឯងទៅទាញដៃញាតិញោមទេអញ្ចឹងណាពូលងដូចគ្នាតើណាក្នុងសង្សារវត្តនឹងនៅកើតចាស់ឈឺស្លាប់ទាំងអស់គ្នាក៏ប្រន្តតែបានស្ដាប់បានរៀនអញ្ចឹងមកដឹងវិធីហែលអីចឹងទៅក៏ប្រាប់ទាំងអស់គ្នាមិនតែប្រាប់គេឲ្យភ្លេចហែលខ្លួនឯងឆ្លួមឆ្លក់ណាមិនដឹងហើយដល់ទៅប្រាប់គេប្រាប់ឯងថាឲ្យហែលគេព្រមហែលគឺអញឈប់ហែលដែរណាអញឈប់ហែលដែរមិនគឺទាំងទាំងអស់តែគ្នាទាំងឯងហ្នឹងហ្នឹងដូច្នេះយើងអត់មានទៅប្រកួតប្រជែងប៉ុណ្ណឹងជាមួយនឹងនរណាដើម្បីបាននៅសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិព្រះនិព្វានទេណាសម្បត្តិមនុស្សគឺកំណើតមនុស្សនេះសម្បត្តិទេវតាគឺកំណើតទេវតាសម្បត្តិព្រះនិព្វានត្រូវបានដោយអរិយមគ្គណាអត់មានទៅប៉ុណ្ណឹងប្រជែងនរណាឲ្យបានសម្បត្តិហ្នឹងទេអត់ទេណាគឺត្រូវតែបានដោយយុត្តិធម៌ដោយការខិតខំប្រឹងប្រែងហើយបើសម្លាប់ព្រះអង្គឲ្យសម្លាប់ធัวខាងក្នុងវិញណាអត់មានទៅបៀតបៀនទៅឈ្នះនរណាក្នុងគាថាបឋមបទព្រះអង្គសម្ដែង2គាថាទី1ព្រះអង្គសម្ដែងថាសម្លាប់នៅបុគ្គល5ពួកបានទៅពេលណាណាសម្លាប់នរណាសម្លាប់ពេតតា1សម្លាប់បៃតា1សម្លាប់បរិជាបាន2ព្រះអង្គហើយសម្លាប់អ្នកដែរនៅអស់ព្រះមួយលើដោយនេះស្មានសម្រាប់បុគ្គល5ពួកនឹងបានណា5ប្រភេទនឹងបានតែនឹងគឺបានព្រះនិព្វានទៅជាខៃណាសវៈណាសម្រាប់មេត្តាណាធម៌ដែលប្រៀបទៅមេត្តាហ្នឹងគឺតណ្ហាណាតណ្ហាហ្នឹងទុកដូចជាមេត្តាព្រោះតែងតែរសារឃុំក្រងកូនណាណាវាមានសភាពអញ្ចឹងហើយតណ្ហាហ្នឹងវាជាប្រមូលជាប់ចម្ពាក់អីអីហ្នឹងបានប្រៀបទៅនឹងមេត្តាបៃតាគឺអាស្មិមានះណាអាស្មិមានះណាក៏
បីតាដែលរសាកូនហ្នឹងកុំណណាមកប៉ះកូនគឺខឹងមានអំណាចអាចវាយប្រហារអីចឹងទៅសត្វព្រៃសត្វអីមកបៀតបៀនកូនហ្នឹងមិនបានទេគាត់អាងកម្លាំងគាត់វុះពាវយកដំបងវាយសត្វវាយអីការពារកូនណាយ៉ាងណាបានជាអាស្មិមាននេះហ្នឹងដូចជាបីតាមិននិយាយរឿងគុណទេណាតែគ្រាន់តែប្រៀបថាអាស្មិមាននេះហ្នឹងវាការពារមិនឲ្យកុសលចូលទៅវាចេះទៅវិញទេណានៅក្នុងខ្លួនយើងហ្នឹងកាលណាមានអាស្មិមាននេះហ្នឹងអាស្មិមាននេះហ្នឹងវាការពារសណ្ដានចិត្តរារាំងសណ្ដានចិត្តហ្នឹងមិនឲ្យកុសលធម៌ចូលទៅបានយើងត្រូវសម្លាប់អាស្មិមាននេះហ្នឹងឯងអាស្មិមាននេះសវិនយោអេតាំងវេបរមង្គសុខังណាដូចជាបុរាណនិយាយថាម៉េចចង់ចេះឲ្យសម្លាប់អាចារ្យហើយចង់បានផ្លែផ្កាយកភ្លើងដុតគល់ហ្នឹងហើយសម្លាប់អាចារ្យហ្នឹងតិចទៅសម្លាប់លំប៊ីលោជាមួយអីហ្នឹងមិនមែនទេណាអាចារ្យហ្នឹងគឺអ្នកដឹកនាំណាអាចារ្យហ្នឹងគឺអ្នកដឹកនាំអាចារ្យក្នុងទីនេះគឺអ្នកដឹកនាំទៅរកផ្លូវខុសគឺអាចារ្យតិចអាចារ្យតន់អាចារ្យមានអាចារ្យតិចហ្នឹងគឺតិថិតិថិក្នុងចិត្តយើងហ្នឹងណាដែលមិឆាតិថិដែលដឹកនាំទៅរកផ្លូវខុសអាចារ្យតន់ហ្នឹងគឺតន្តហាណាហើយអាចារ្យមានហ្នឹងគឺមានអ្នករឹងថឹងណារឹងថឹងណារឹងថឹងហ្នឹងគឺជាទីទួលនៃសណ្ដានចិត្តរបស់យើងហើយពីរបស់សប្បុរសជាដើមដូចជាទឹកភ្លៀងអញ្ចឹងហើយធម្មតាទឹកភ្លៀងយើងជ្រាបហើយទឹកភ្លៀងទឹកធ្លាក់ចុះក្នុងទីទួលប៉ុន្តែมันជាប់លើទីទួលទេតែងហូរទៅកាន់ទីទុំទំនាបកាលណាសណ្ដានចិត្តយើងមាននេះទួលឬក៏មិនទួលហើយដល់ទួលដាក់ទឹកភ្លៀងជាប់ទេអត់ទេដល់តែសណ្ដានចិត្តហ្នឹងវាទាបវាអត់មានទីទួលគឺមាននេះណាហើយមួយទៀតនោះដែលប្រៀបធៀបទៅនឹងបរិជ្ជាពីរព្រះអង្គគឺសាសតតិដ្ឋិនិងឧឆេតតិដ្ឋិនៅក្នុងសត្វដានចិត្តយើងនឹងដែលត្រូវសម្លាប់ដែលត្រូវបរាហានោះហើយអាយតនៈទាំងឡាយមានភ្នែកជាចមោះអណ្ដាតកាយចិត្តនឹងដូចជាអ្នកដែនមួយលើដោយនៃស្មៀនណាដែលតែតំណំតំណឹងទៅប្រាប់បរិជ្ជានឹងត្រូវសម្លាប់គឺការសង្រួមណាសម្លាប់ក្នុងទីនេះសម្ដៅដល់ការសង្រួមភ្នែកជាចមោះអណ្ដាតកាយចិត្តនឹងឯងនឹងបានជាខៃណាសវៈព្រាមណាដល់ពាក្យថាទី2ព្រះអង្គសម្ដែងចេះទៅតាមអសាស្រ័យបុគ្គលសម្រាប់បុគ្គល5ពូដែរទី1សម្រាប់មេដាសម្រាប់បីតាសម្រាប់បរិជាមួយអង្គសម្រាប់ព្រាមសម្រាប់ខ្លាធំណាខ្លាធំហ្នឹងវាខុសគ្នាតែចំណុចខាងចុងទេតណ្ហាដូចជាមេដាអាស្មិមាននេះដូចជាបីតាព្រះជាមួយអង្គដូចជាសាសតតិដ្ឋិសមណព្រាមនឹងដូចជាឧឆេតតិដ្ឋិក្លាធំដូចជាវិជ្ជកឆាគឺសេចក្តីសង្ស័យក្នុងគុណពុទ្ធគុណវធោប្រសង់សង្ស័យអតីតបច្ចុប្បន្នអនាគតអីនឹងថ្មសម្ដែងមកជិត1ម៉ោងហើយខ្ញុំចាស់ផ្ទះនឹងមានសំណល់ចង់សាកសួរអីទេណាលោកចាស់ចង់សួរថាតើប្រភេទចិត្តយើងនឹងត្រូវធ្វើអ្វីខ្លះហើយមានភារកិច្ចដូចថាមានភារកិច្ចត្រូវធ្វើអ្វីខ្លះអញ្ចឹងណាហើយនិយាយទៅជាដើមត្រូវធ្វើអ្វីខ្លះតើបុត្រជនយើងនឹងត្រូវធ្វើអ្វីខ្លះដើម្បីអីហ្នឹង
ដើម្បីអីណាជីវិតរស់នៅរាល់ថ្ងៃអញ្ចឹងណាដើម្បីរស់នៅរាល់ថ្ងៃត្រូវប្រព្រឹត្តតាមប្រយោជន៍4ប្រការណាហើយបើដើម្បីបរលោកអាហ្នឹង4ប្រការទៀតហើយមួយទៀតដើម្បីព្រះនិព្វានណាទូប្រយោជន៍វាមាន3ណាប្រយោជន៍ដែលត្រូវប្រព្រឹត្តធ្វើហ្នឹងមានប្រយោជន៍បច្ចុប្បន្នដើម្បីរស់នៅប្រយោជន៍បរលោកសម្រាប់ជាតិតទៅទៀតហើយនឹងប្រយោជន៍បរមត្ថៈនោះគឺដើម្បីចិញ្ចាក់អំពីទុក្ខទាំងពួងណាប្រយោជន៍បច្ចុប្បន្នណាប្រយោជន៍បច្ចុប្បន្នដើម្បីរស់នឹងមាន4ហៅថាទិដ្ឋធម្មិកថាប្រយោជន៍ដែលត្រូវប្រព្រឹត្តធ្វើនឹងទី1ណាឧទ្ធានសម្បទាគឺត្រូវប្រឹងប្រែងដោយញោមលោកនំប៉ាំងនឹងអញ្ចឹងណាប្រឹងប្រែងការងារដែលប្រសិទ្ធៈតោអញ្ចឹងណាដោយមិនសំធ្វើនៅក្នុងមិច្ឆាជីវៈដូចជាជួញសត្រាជួញមនុស្សជួញថ្នាំពុលថ្នាំញៀនអីអីលះបង់អាហ្នឹងធ្វើតែនៅក្នុងកិច្ចការសុចរិតនៅក្នុងមុខរបរជាការងាររាជការក្តីជាលក់ដូរយ៉ាងក្តីជាឧទ្ធានសម្បទាហើយប្រការទី2គឺអរកសម្បទាគឺត្រូវថែរក្សាហ្នឹងទ្រព្យសម្បត្តិហ្នឹងឲ្យបានល្អដោយមិនខ្ជិះខ្ជាយទៅក្នុងរឿងអបាយចមុខផ្សេងៗដូចជាស្រីស្រាលបែងបាបប្របិតអីអីហ្នឹងណាត្រូវថែរក្សាដោយល្អហ្នឹងមិនមែនក្នុងការកំណាញ់ទេណាពាក្យថាថែរក្សាហ្នឹងគឺការក្រវ៉ាន់ក្រតើនដោយបែងចែកទ្រព្យសម្បត្តិហ្នឹងដោយល្អមិនព្រះអង្គសម្ដែងឲ្យលះកំណាញ់លះកំណាញ់លះស្អីឈប់ថែមិនអញ្ចឹងទេណាគឺព្រះអង្គឲ្យថែរក្សាខ្ជិះខ្ជែងគឺត្រូវតោសសំបីភិក្ខុសង្ឃប្រើប្រាស់របស់ឲ្យមិនថែរក្សាត្រូវតោសដែរណាហើយប្រការទី3គឺកល្យាណមិត្តតាគឺខ្សែគប់និងកល្យាណមិត្តណាមិត្តល្អមិត្តដែលមានសមាទិដ្ឋិមានចំណេះដឹងក្នុងផ្លូវអប់រំជីវិតណានឹងចាំបាច់ណាស់សម្រាប់យើងនៅជាពុទ្ធជននឹងកល្យាណមិត្តមួយទៀតសម្រាប់ជីវិតាចិញ្ចឹមជីវិតស្មើគឺថាមិនចំណាយឲ្យលើសចំណូលជាដើមនៅវាបែកទៅច្រើនតាមទៀតតែសរុបមកអញ្ចឹងណាណាហើយក្នុងការចំណាយនឹងព្រះអង្គឲ្យចំណាយទ្រព្យនឹងជា4ចំណាយចំណាយ1គឺឈ្មោះថាបោះទៅក្នុងជ្រោះជ្រៅគឺបរិភោគនឹងឯងជ្រោះនឹងបោះមិនចេះពេញទេណាព្រោះវាធ្លុះណាបោះពីលើចេញពីក្រោមមែនទេចឹងមែនទេតាំងពីយូរមកហ្នឹងហើយអាហ្នឹងទៅជ្រោះជ្រៅបោះចូលមិនចេះពេញទេណាមួយទៀតទុកជាកំណត់គប់ទុកអាហ្នឹងគឺធ្វើបុណ្យកុសលចឹងណាណាមួយទៀតសងបំណុលចាស់គឺការចិញ្ចឹមមាតាបិតាមួយទៀតបុលបំណុលថ្មីគឺចិញ្ចឹមកូនប្រពន្ធកូនចៅអីហ្នឹងណាហើយមួយចំណែកទៀតគឺទុកដើម្បីការពារមុខរបរយើងណាដូចជាដើមទុនអីចឹងណាហ្នឹងគឺមានច្បាស់លាស់យ៉ាងព្រះអង្គសម្ដែងណាដោយវាចាអបាយមុខផ្សេងៗហ្នឹងដើម្បីប្រយោជន៍រស់បច្ចុប្បន្នដល់ប្រយោជន៍ទៅជាតិអនាគតទៅទៀតទៅក៏មាន4ចឹងដែរ1សីលសម្បទាត្រូវមានសិលណាត្រូវមានសិលព្រោះជីវិតយើងហ្នឹងវាមិនមែនបាញ់ជាប់បញ្ហាដោយត្រឹមតែមានទ្រព្យទេណាមានទ្រព្យហើយតែយើងអត់មានសម្បិសិលគឺសិលដូចគ្នាប្តីមានសទ្ធាទៅប្រពន្ធអត់សទ្ធាទៅអត់ល្អណាធ្វើបុណ្យធ្វើទានទៅមិនខ្ញុំសិលប៉ុណ្ណេះឯងមិនក៏សិលខ្ពស់ជាងខ្ញុំណានៅស្រុកខ្មែរយើងអីហ្នឹងគឺចឹងដែរជួនកាលទៅប្រពន្ធសាដល់សិល8ទៅប្តីថាបាក់អញ្ចឹងណាណាវាមិនត្រូវគ្នាវាពិបាកណាវាពិបាកអញ្ចឹងណា
ទី1សិលសម្បទាត្រូវមានសិលសិល5ហ្នឹងណាទី2សទ្ធាសម្បទាទី1ទី1សទ្ធាសម្បទាគឺមានសទ្ធាជឿកម្មជឿផលច្បាស់លាស់មិនចេះតែជឿណាអូមអាមក្តាមដុតភ្លើងរលត់ក្តាមឆៅស៊ីមកើតហ្នឹងឯងគឺមានសទ្ធាជឿសទ្ធាហ្នឹង4យ៉ាងណាណាទី1គឺកម្មសទ្ធាជឿទៅលើកម្មថាពិតជាមានផលណាអំពើដែលធ្វើទៅពិតជាមានផលសទ្ធាហ្នឹងមិនចេះតែជឿទេទី2វិបាកសទ្ធាណាគឺជឿថាវិបាកដែលយើងជួបប្រទះរាល់ថ្ងៃនេះគឺពិតជាមានកម្មពីអតីតណាគឺយើងច្បាស់លាស់ចឹងណាហើយមួយទៀតកម្មសកតាសទ្ធាអាហ្នឹងគឺថាជឿថាសត្វលោកទាំងអស់សុទ្ធតែប្រព្រឹត្តទៅតាមអំណាចកម្មកម្មណាវត្តតៃលោកោហើយមួយទៀតតថាកតពោធិសទ្ធាគឺជឿទៅលើការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធថាព្រះអង្គពិតជាត្រាស់ដឹងមែនហើយពធពិតជាមានគុណមែនព្រះសង្ឃពិតជាមានគុណត្រង់ដែលលោកលះនៅសេចក្តីសៅមងផ្សេងផ្សេងនឹងសទ្ធានឹងចឹងត្រូវមានចឹងសម្រាប់ដំណើរជីវិតតទៅណាហើយត្រូវមានសិលហើយមួយទៀតចាគៈគឺការធ្វើទានហ្នឹងធ្វើទានដែលជាចាគៈហ្នឹងក៏ដូចជាការកប់ទុកហ្នឹងដែរប៉ុន្តែវាមានចំណុចពិសេសក្នុងការលះបង់លះនៅការជាប់ចម្ពាក់មួយទៀតបញ្ញាមិនអាចចោលបញ្ញាបានទេតែបញ្ញាហ្នឹងគឺការយល់ហេតុផលដែលកើតឡើងអំពីការស្ដាប់នៅព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងឯងហ្នឹងប្រយោជន៍សម្រាប់ទៅបរលោកទៀតតែប៉ុណ្ណឹងមិនតាន់គ្រប់គ្រាន់ទេនៅប្រយោជន៍មួយទៀតព្រោះថាបើក្រន់តែរស់បច្ចុប្បន្ននឹងដំណើរទៅការឋានសួគ៌ជាដើមអត់តាន់រួចផុតទុកទេនៅប្រយោជន៍មួយទៀតហៅថាបរមត្ថប្រយោជន៍គឺព្រះនិព្វានគឺត្រូវអប់រំចម្រើនបញ្ញាដើរតាមគន្លងអរិយមគ្គអង្គ8ប្រការនឹងក្លាយជាអរិយពុទ្ធជនទៅជាអរិយដល់ថ្នាក់ព្រះអរហន្តនឹងបានរំលត់ខណ្ឌជោគរណពៀនគឺចប់កិច្ចការជប់លោកនំប៉ាំងហ្នឹងហើយនេះខ្ញុំកណាសូមក្រោបថ្វាយបង្គំចាស់គ្រូសូមទូលសួរព្រះអង្គឧទាហរណ៍ថាបើញាតិញោមដូចកៅទីកន្លែងណាក៏ដោយចង់ប្រគេនបច្ច័យ4ទៅព្រះសង្ឃហើយឧទាហរណ៍ថាបើសិនជាព្រះសង្ឃនឹងអត់មានវិជ្ជាបច្ច័យតើត្រូវធ្វើយ៉ាងម៉េចទៅព្រះអង្គដើម្បីឲ្យត្រូវនឹងទឹកក្នុងវិន័យបងកុំឲ្យលោកក៏មានទោសហើយយើងធ្វើបុណ្យក៏អត់បានបុណ្យអញ្ចឹងណាសូមទូលសួរសូមព្រះអង្គអនុគ្រោះមេត្តាបំពេញដល់ទាន